បងប្អូនអើយផ្លែឆ្ពឺឆុកឆែរសជាតិផ្អែមដូចឆ្ករជូរចិត្តដូចស្នេហាទិញទៅបងប្អូនអើយធានាថាឆ្ងាញ់សាក់ម្ដុំណាចង់ទិញ1គីឡូតែម្ដងស្ពឺខ្ញុំណាញ៉ាំហើយឆ្ងាញ់ដល់បេះដូងញ៉ាំហើយណាចង់ស្នេហ៍អ្នកលក់តែទិញតែស្ពឺបានហើយបើចង់ទិញអ្នកលក់ណា1ម៉ោង7ដុល្លារហើយបងប្អូនអើយមកទិញផ្លែស្ពឺអូនមកបងបើញ៉ាំហើយអត់ឆ្ងាញ់ណាអត់យកលុយទេអូនណាយកបេះដូងទៅជំនួសចូលមកទិញពឹបពឹបមកបងបងអើយហឺហងដឹងស្អីទេមកលក់កាត់មុខយើងរហូតហើយពូផ្លែស្ពឺឲ្យដូចរុយខាំអញ្ចឹងលក់1គីឡូម៉ានទេទៅអ៊ូយបងមិនបានមកហៅអូនពូអញ្ចឹងគេឡើងក្មេងតូចមិនអីទេប្រុសស្អាតដូចបងណាអូនមិនប្រកាន់នោះទេបងថាស្ពឺអូនដូចរុយខាំតែណាមុខអូនអាចខំបេះដូងបងបានហើយប្រុសស្អាតទិញអូនវិញមកបងស្ពឺនាងនោះណាដូចរុយខាំតែស្ពឺអូនណាដូចក្រាស់ខំតែបើបងមិនប្រកាន់ណាចូលមកទិញអូនមកបងតែបើចង់ចូលបេះដូងអូនណាមកចូលស្ដីតាមប្រពៃណីទៅបងហើយមុខម្នាក់ម្នាក់ឲ្យដូចអាចគោក្រៀមហើយមកលក់ស្ពឺឬក៏មកលក់បេះដូងបើនាងនោះណាពុកមាត់ឲ្យស្មាញតាចេះមកធ្វើស្រីកើតណាអូយអាពួកម៉ាអើយអញព្រឺហូមណាញ៉ាប់ទៅរកកន្លែងផ្សេងវិញតាហ្នឹងហើយអាពួកម៉ាអើយទៅរកកន្លែងផ្សេងវិញកន្លែងនេះណាគ្រាន់តែចូលមកដល់ណាព្រឺហូមខ្ញាក់ខ្ញាក់ហ្មងអាពួកម៉ាហើយនាងនោះណាសក់ឲ្យកញិះញិះក្រហមប្រតេតតេតគាត់ចេះមកលក់ស្ពឺកើតវៃនឹងអាពូម៉ាអញ្ចឹងណាយើងបញ្ញាប់ទៅរកទិញកន្លែងផ្សេងទៀតអាពូម៉ាអូយមនុស្សអាក្រក់មិនបានមកថាអូនចង់បើមិនទិញស្ពឺអូនណាកុំមកដៀលឲ្យប៊ូលូថាស្ពឺអូនរុយខំអញ្ចឹងប្រយ័ត្នអូនទ្រាំមិនបានមកជើងកដាលមុខឡូវហើយហើយពូបើមុខម្នាក់ម្នាក់ឲ្យដូចអាចគោក្រៀមអញ្ចឹងឲ្យខ្ញុំថាម៉េចទៅអូយមកហៅយើងពូទៀតហើយយើងទ្រាំបានឡូវហើយអុយច្រឡំហើយអញធំបានឡូវហើយអាពួកអស់នេះចែតើផ្លែស្ពឺចែលក់1គីឡូប្រហែលដែរទៅចានាងអូនផ្លែស្ពឺនេះណា1គីឡូតែ20000រៀលទេតែរសជាតិវាណាថ្លៃជាងលុយទៅទៀតទិញទៅហើយណាញ៉ាំធានាថាបាត់ stress តែម្ដងចែអញ្ចឹងណាជួយខ្ចប់ឲ្យខ្ញុំពីរខាំមកចែហើយប៉ែអើយជ្រុលជាសួរហើយណាទិញ1គីឡូហ្មងទៅឲ្យខ្ចប់ពីរខាំណាដូចមិនសមសោះទិញពីរខាំណាហូបណាមិនបាត់ stress ទេអូនអើយទិញ1គីឡូហ្មងទៅចាំចែចុះអុយខ្លះចាចែខ្ញុំអត់យកច្រើនទេចែខ្ញុំសាកតែពីរខាំសិនទេចែចានាងអូនចាំចែណារៀបចំអោយនេះនាងអូនផ្លែស្ពឺណាចែបានរៀបចំរួចហើយពីរខាំណាបានតែមួយផ្លែទេនាងអូនអើយចែណាឆាន់ឆៃអោយទេបើអ្នកខ្លះណាគេមកលក់ឲ្យអូនឯងនោះទេចាចែអញ្ចឹងណាខ្ញុំសុំលាចែទៅសិនហើយនេះនាងសុំអើយមិនមកហើយមកព្រឹកហើយណាទាន់បានមួយនឹងគេចំណែកឲ្យយើងណាលក់បាន2ខាំហើយហើយនឹងបិចអើយអីទេហងទៅលក់បាន2ខាំសោះណាមកអួតប្រាប់យើងដែរហើយនឹងសុំអើយថ្ងៃហ្នឹងណាអីក៏ក្តៅក្តៅម៉ាំងម៉ាំងណម៉ាក់កាយេម៉ាក់កាយួយយើងណាអាលាយអស់ហើយខូចសម្រស់ខូចអីអស់ហើយមុខស្អាតអញ្ចឹងណាមិនគួរណាម៉ែប្រើមកឲ្យលក់ស្ពឺអញ្ចឹងសោះមែនហើយនឹងបិយអើយវ័យយើងណាមិនគួរណាមកលក់ស្ពឺកដាលថ្ងៃត្រង់អញ្ចឹងទេគួរណាតែយើងណាកាន់សភៅអាននៅខំដើមស្ពឺខែងលោជួបស្នេហ៍ស្មោះអញ្ចឹងណាបានហើយខ្សុំអើយកុំសម័យច្រើនពេកខំផឹងលក់ឲ្យដាច់ដាច់ទៅឆាប់បានទៅផ្ទះវិញស្ពឺអើយស្ពឺ ស្ពឺអើយស្ពឺ មានបងប្អូនណាចង់ញ៉ាំស្ពឺហេ ស្ពឺអូនណាទិញហើយណា ញ៉ាំឆ្ងាញ់ ផ្អែមដូចស្ករ ស្ករធម្មតាណាផ្អែមមិនដល់ទេ អាហ្នឹងណាផ្អែមជាងស្ករត្នោតទៀត ហើយនឹងបិចអើយ ច្រឡំប្រូលហើយ ស្ពឺណាផ្លែវាណាមានរសជាតិជូរផ្អែមជូរអែម មិនរសជាតិផ្អែមដូចស្ករចឹងទេ ហើយនឹងសុំអើយ យើងណាគ្រាន់តែថាថាទៅ ខែងលោកគេចាប់អារម្មណ៍នៅពាក្យសម្ដីរបស់យើងណា គេមកចូលទិញរបស់យើង។